Som chun, Aikasa Srao Chriu, Sdai Pi Pravat Chmua, Nai Khaet Siem Reap. Look Nanang and Prayamat Net Snap Chitty, Korob Nan Chitty, Rob An, Swakum, Look Nanang and Prayamat Sajit, May Mokan Channel, Room Prank My Chip and Dot Hi, Gal P. Bid O Monk, Bad Ban Chimip Look Nanang and Paper of What Nishmuk had Kumpung Jam. Hi, Commiss Nompo, Prayamat on top and top, Action Bad Rope, What Nishmuk had Prayway and Cat Crotch. Ban Chip with O Crouch and Ban Chim Rope June, Kapatal and Nisum, Baran Prayamat, and Snap No Chmuk had Siem Reap and Tyson. Janata mean, Provot and Akla Nukasum, Baran Prayamat. Đáp đối tờ từ Khaet Siem Reap cư chi khaet mùi nơi khnong prarichi na cha Campuchia hai co chi đâm bon tê sa cho mùi đá sâm bô tự đòi prang prasad sâm rạp nhiêu tê sa cho chiết nâng on tra chiết mộc tu sa na phong đài chmu nơi khaet ni bùm men chi ca chai đòn nơi ca đã chmu ao tê cư miên chop tiệ tùng tư nâng prabot sa nơi prate chiết khmai dừng Ta hai tờ vầy ban chi khai ní miên chmua giang ní đam bay chi riêp chụp bá xôm bong vai aram lụt nền niếng nâng prajimut tam đàn snap nơi khnong video ní đôi to tử. Dụ vật chôn khmai khnong xã mai sắp thang ngay ní bong ban chi riêp âm pi pro vọt nơi khai Siem Reap ní tì. Đào hai tha con va ai ca sa nị dây đòl chia ca bật ná. Chmua phùm sọc khát nơi mê tập phùm khmai, mân tha khăn nông bảo tế, Campuchia bà chạy bọn, rư nơi khăn nông ả tay tạ tức đầy khmai, đai sọp thang ngay, thật nơi khăn nông bằng cổ khăn xây mà nơi bảo tế chất kháng mùi chăm nuồn. Sọt sân tai bẹp bọn tư nâng bảo tế ca chia bảo vật xa, đại bàn còn lòng phô tư hỏi. Đào xa bạc rệ bọt nì hời bàn chì kào y bì tuọp khmai rô bọ bạc bạc bò nhì ong chán rư bạc bò rõm rê chì thị riêch bàn tù tù chây chùm nè lơ con tuọp xìm chliên biến chìa sà thà bò nâu bạc riêch nô kô cư ong kô thông bò lù cư bàn vê công tích tuọp xìm riêp sma nâng đầy bàn chì khmai đạch mùa thà khát Siem Reap sà thà nà ca bạp nì phơ ao dương dôl bàn thà Chị đàm cầm nợt nây ca tăng chmua khát Siem Reap tăng pi ra chạc ca lỡ rô bọc bạc bạc ong chán tôl nâng sọp thang ngay. Tu bây chìa bạc riêch bông sa vật đà khmai chạp bạp ốc nha bạc liang nôn mân ban nị dì đau châm ho co đòi. Ti tăng ti krong Siem Reap bạc chạp bọn khăn ông châm nông bạc đà khát xem xên tiết nây bạc tế Campuchia dưỡng. Bà sân chì dương bao chụp bạp bà rích bông xa vật đà kháng lơ một mớ dương bất chì sọt chất con tọp xìm chì liên biến bàn rục riêng bà tế Campuchia mân chốp mân chố chìa chàn lơ chàn kìa. Ủa kế kào bì đầm đàm bàn ả nà khát khmai mùi châm nuôn. Đà sập thang ngày bàn khai tư chìa tức đầy thay rùi tư hài nấu. Có bàn nôm xong kìm chô tư giang trở tư chôm con đà bệ đồn nây bà rích chìa nà chạ Campuchia tay mặt đồn. Cư tì krong mô hà nô kô đà sập thang ngày thất nơi khăn ông khát Siem Reap. Tại bì môn hào thà sọc nô kô vọt, đà thlập chìa xa mô rập hùm kà đà ư bì môn mộc. Có bần tài lực ní, bụi kê trơ bông khom chất, rốt trò lập tờ krong ả dụt chìa vĩnh, kroi bì trơ chanh xong kìm nâu cho là xạ kà rạch pram buôn rồi bì. Trơ nâng chân nằm mùi bôn pram rồi sai sập mùi nây kru xạ kà rạch. Cả ba bị nứt tùm bò bà bò tà xa chá, đại bàn cạt lạng nơi lơ tức đầy bò vò nơi dưỡng, đại chi ti tăng nơi bà riêch nô cố. Dương đăng thả, khnông riêch bà bạc chây vả mân tì bàm bầy, nâng đàm riêch bà bạc, srei ân trạ vả mân, rô viên chân nằm mùi bòn bì rồi cao sơ bàm mùi. Siêm bàn bà ca vì lục mùi đò thông xâm bàm nơi khát Siem Reap. Khnong bầm nòn dốc bà tế Campuchia thơ chi sọc rư nô kô chom nô oi khluôn. Hai mà chà ta ní, bụi kế bàn xâm rạch chi sà tha bổ. Bụ thà á nà khát mùi chom nôn đà thất nơ khnong phùm phịa con đà đô chìa khát sọ khao tí, kom phanh phết rư kom phanh bích. Nâng khát rô nộp nây khát tiàng ọ ní, bồm tiàng á nà khát đô tây ai tiết. Đã thất nâu chờ lộn ngay đoàn tuần lê mê nàm đô chí khát ả dụt chìa sổ phân bộ rây chìa đàm. Bần tọa bị bàn tù tù chốc cháy lơ khát tàng lai nụ,
ពួកគេក៏បានពង្រីកបណ្ដាញអំណាចរបស់ខ្លួន សង្គ្រាមឈ្លានពានមួយដែលត្រូវបានគេកត់សម្គាល់ដែលបានកើតឡើងជាលើកដំបូងបង្អស់នៅលើទឹកដីខ្មែរត្រូវបានធ្វើឡើងក្នុងរាជរបស់ព្រះបាទលំពុងរាជាគឺនៅក្នុងឆ្នាំ1702ចំពោះចម្បាំងនេះច្បាប់ពងសាវតាបានបញ្ជាក់ថាគឺភាគីឈ្លានពានថៃបានទទួលជ័យជំនះលើទ័ពខ្មែរដោយពួកគេបានកាន់កាប់ទីក្រុងអង្គរធំនៅក្នុងឆ្នាំ 1401ពួកគេបានកែនឆ្លើយសឹកខ្មែរជាច្រើនម៉ឺននាក់នាំទៅកាន់ប្រទេសសៀមក្នុងឱកាសនោះដែរពួកគេក៏បានលួចប្លន់ទ្រព្យសម្បត្តិរបស់ជាតិខ្មែរយើងគ្រប់ប្រភេទនៅឆ្នាំ1403គឺជាឆ្នាំដែលកំណត់នៅអានភាពខ្មែរដែលប្រឈមនឹងការវាទីនិយមរបស់សៀមដែលគ្មានទីបញ្ចប់ ជាការពិតណាស់ភ្លើងសង្គ្រាមឈ្លានពានបានកន្លងផុតជាច្រើនសតវត្សមកហើយក្តីក៏ប៉ុន្តែបានបន្សល់ទុកនៅស្លាកស្នាមក្នៅផ្នត់គំនិតខ្មែរបើតាមច្បាប់ព្រះរាជពង្សាវតារខ្មែរគឺក្នុងរាជរបស់ព្រះបាទអង្គចន្ទរាជាចាប់ពីគ្រិស្តសករាជ 1516ដល់គ្រិស្តសករាជ 1555 ដែលកងទ័ពសៀមបានឈ្លានពានខ្មែរត្រូវបានបង្ក្រាបព្រាបស្មើទល់នឹងដី នៅត្រង់ស្ទឹងអង្គរនៅក្នុងឆ្នាំ 1541 ដោយហេតុនេះហើយបានជាព្រះអង្គត្រាស់បង្គាប់ឲ្យគេហៅតំបន់នេះថាតំបន់សៀមរាបដើម្បីទុកជាទំព័រប្រវត្តិសាស្ត្រនៃការចងចាំរបស់ជនរួមជាតិខ្មែរទាំងអស់អំពីជ័យជំនះដ៏ត្រចះត្រចង់នេះពីមុនទីតាំងនេះបានក្លាយទៅជាស្រុក ហើយបន្ទាប់មកក៏បានក្លាយទៅជាខេត្តនាសម័យអាណាព្យាបាលបារាំងព្រឹត្តិការណ៍មួយដ៏គួរឲ្យកត់សម្គាល់គឺស្ដេចអង្គនេះបានឆ្លាក់បង្ហើយនៅចម្លាក់មួយចំនួនដែលព្រះបាទសូរ្យវរ្ម័នទី 2មិនទាន់ឆ្លាក់រួចទោះបីជាបានទទួលបរាជ័យដ៏អាម៉ាស់មុខនេះក្តីទ័ពសៀមក៏នៅតែទន្ទ្រានមាតុភូមិខ្មែរមិនស្រាកស្រាន្តនោះឡើយហើយទង្វើនេះត្រូវបានបន្តរហូតដល់សម័យលង្វែក នៅក្នុងឆ្នាំ1506ទីក្រុងលង្វែកត្រូវដណ្ដើមបានពីខ្មែរដោយស្ដេចសៀមព្រះបាទនរិន្ទ្រសួនចំពោះបរាជ័យនៃកងទ័ពសៀមដែលដឹកនាំដោយស្ដេចសៀមដែលបានយកលេសថាដោយសារព្រះបាទអង្គចន្ទរាជាមិនបានប្រគល់ដំរីសមួយក្បាលបានជាមកវាយលោកទីក្រុងអង្គរធំ បើតាមប្រសាសន៍របស់លោកក្រូរីយេព្រះបាទអង្គចន្ទរាជាគឺជាព្រះមហាក្សត្រខ្មែរដ៏ខ្លាំងពូកែជាងគេបំផុតនាសម័យក្រោយអង្គរដោយហេតុថាស្ដេចអង្គនេះមិនគ្រាន់តែបានខិតខំស្ដារប្រទេសជាតិតែប៉ុណ្ណោះទេក៏ប៉ុន្តែទ្រង់ថែមទាំងមានមហិច្ឆតាវាយដណ្ដើមយកខេត្តខ្មែរមួយចំនួនក្នុងប្រទេសថៃបច្ចុប្បន្នដូចជាខេត្តនគររាជសីមាខេត្តបុរីរម្យសុរិន្ទ្រស៊ីសាកេតជាដើម ដែលជន់ជាតិសៀមបានដណ្ដើមកាលពីមុនយើងមានហេតុផលជាច្រើនដើម្បីបង្ហាញបញ្ជាក់ថាហេតុដូចម្តេចបានជាក្នុងព្រះរាជពង្សាវតារថៃដូចជាច្បាប់របស់អ្នកអង្គម្ចាស់នពរដ្ឋតែងឡើងនៅពុទ្ធសករាជ 2420ត្រូវនឹងគ្រិស្តសករាជ 1577 បានប្រើពាក្យសៀមរាបជំនួសពាក្យសៀមរាបទៅវិញតាមពិតទៅការប្រើប្រាស់ពាក្យសៀមរាបឬសៀមរាត ដើម្បីហៅទីប្រជុំជនមួយដែលពីមុនគឺជាសមរភូមិឬលានប្រយុទ្ធស៊ីសាច់ហុតឈាមរវាងខ្មែរនិងសៀមស្ថិតក្នុងស្រុកនគរវត្តគឺបណ្ដាលមកពីអាញាធរថៃក្នុងរជ្ជកាលរបស់ព្រះបាទព្រះចៅថៃស្រះមិនចង់រំលឹកនៅបរាជ័យដ៏អាម៉ាស់មុខរបស់កងទ័ពឈ្លានពានសៀមតែប៉ុណ្ណោះ ទោះបីជាសម័យនោះទ្រង់បានត្រួតត្រាព្រះរាជាណាចក្រកម្ពុជាយើងក៏ដោយ យ៉ាងណាមិញគឺដោយសារតែហេតុការណ៍នេះហើយទើបព្រះបាទចោមខ្លៅចៅយូហួរដែលបានគ្រប់គ្រងប្រទេសកម្ពុជាមួយអណ្ណាមទ្រង់ក៏បានប្រើពាក្យស្រុកឬមឺព្រះនគរវត្តជំនួសពាក្យស្រុកឬមឺងសៀមរាបផងដែរយើងគ្មានឯកសាររបស់ថៃណាមួយដើម្បីបញ្ជាក់ឲ្យបានច្បាស់លាស់អំពីការផ្លាស់ប្ដូរឈ្មោះពីមឺងព្រះនគរវត្តទៅជាសៀមរាបទេហើយបើមានក៏អាចស្ថិតនៅក្នុងដើមសម័យរជ្ជកាលទី 3 ដែលជាសម័យបាងកកដែលគេហៅថារតនកោសន្ត្រៈក៏ប៉ុន្តែចំពោះជនជាតិខ្មែរវិញឈ្មោះសៀមរាប
ពុទ្ធជាត្រូវបានផ្ដើមឡើងក្នុងរជ្ជកាលរបស់ព្រះបាទអង្គចាន់យ៉ាងប្រកាសឥតខ្លែងខ្លាយនោះទេទោះជាតិលហីក៏មានខ្វះចន្លោះយ៉ាងណាក៏ដោយ ព្រោះថាការតាំងឈ្មោះសៀមរាបនេះមិនមែនជារឿងចៃដន្យឬជំនឿលេងសើចនោះទេជាពិសេសក្នុងសម័យកាលមួយដែលខ្មែរនិងសៀមនៅច្បាំងគ្នាមិនឈប់មិនឈរដូច្នេះការចង់យល់ឲ្យបានលម្អិតអំពីប្រវត្តិពិតនៃឈ្មោះសៀមរាបតម្រូវឲ្យយើងស្គាល់ពីបរិបទសង្គមនយោបាយហើយទង្វើនេះគឺជាការចាំបាច់បំផុត បើទោះបីជាខ្មែរនិងបរទេសជាច្រើនបានស្គាល់ឈ្មោះខេត្តសៀមរាបក៏ដោយក៏ភាគច្រើនមិនមែនសុទ្ធតែដឹងថាហេតុអ្វីបានជាបុព្វបុរសខ្មែរដាក់ឈ្មោះខេត្តនេះថាជាខេត្តសៀមរាបដូច្នេះទេតើពាក្យថាសៀមរាបមានអត្ថន័យនឹងការតាក់ទងជាមួយប្រវត្តិសាស្ត្រយ៉ាងណាខេត្តសៀមរាបបច្ចុប្បន្នមានផ្ទៃដីប្រមាណជាង 12,000 គីឡូម៉ែត្រក្រឡាថ្វីត្បិតតែខេត្តសៀមរាបមានមន្តស្នេហ៍ធ្វើឲ្យប្រជាពលរដ្ឋខ្មែរនិងពិភពលោកជាច្រើនបានស្គាល់ថាតំបន់ទេសចរដ៏អស្ចារ្យក៏ដោយក៏ប៉ុន្តែប្រសិនបើចោទសួរថាតើហេតុអ្វីបានជាខេត្តមួយនេះត្រូវបានគេដាក់ឈ្មោះថាខេត្តសៀមរាបហើយតើឈ្មោះនេះមានចាប់តាំងពីពេលណាគឺប្រកាសជាមនុស្សតែតិចតួចប៉ុណ្ណោះដែលបានដឹង លោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាប្រវត្តិនៃឈ្មោះខេត្តសៀមរាបដែលមានលក្ខណៈផ្សារភ្ជាប់ទៅនឹងប្រវត្តិសាស្ត្រខ្មែររបស់យើងតាក់ទងទៅនឹងចម្បាំងរវាងខ្មែរនិងសៀមបាទនៅសម័យកាលមួយដែលសៀមតែងតែឈ្លានពានទឹកដីខ្មែររបស់យើងហើយព្រះមហាក្សត្រខ្មែរយើងព្រះអង្គក៏បានបង្ក្រាបទ័ពសៀមឲ្យបាក់ខ្លបខ្លាចនៅក្នុងទឹកដីអង្គរខេត្តសៀមរាបយើងនេះទៅ ហើយព្រះអង្គក៏បានឲ្យគេហៅបន្តបន្ទាប់បាទនៅក្នុងតំបន់ទឹកដីអង្គរនឹងគឺហៅថាខេត្តសៀមរាបខេត្តសៀមរាបអញ្ចឹងទៅដើម្បីទុកជាការចងចាំនៃទំព័រប្រវត្តិសាស្ត្រមួយដែលបញ្ជាក់ថាសៀមគឺបានបាក់បោបខ្លបខ្លាចនៅពេលដែលឈ្លានពាននៅក្នុងរជ្ជកាលរបស់ព្រះអង្គនៅទីកន្លែងនេះ ហើយយើងក៏បានដឹងដែរថាខេត្តសៀមរាបនេះគឺជាខេត្តមួយដែលសម្បូរទៅដោយប្រាង្គប្រាសាទនានាហើយក៏ជាកន្លែងតំបន់ទេសចរមួយដ៏ល្អសម្រាប់ភ្ញៀវទេសចរក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងតាមបណ្ដាខេត្តមកទស្សនាក៏ដូចជាមកលេងកម្សាន្តនៅក្នុងខេត្តសៀមរាបនេះទៅតាមបណ្ដាប្រាង្គប្រាសាទនានាផងដែរជាពិសេសគឺប្រាសាទអង្គរវត្តនិងប្រាសាទអង្គរធំអរគុណច្រើនលោកនានានិងប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃ
ចូលរួមចែករំលែកនិងចុចលឺសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុចឡាយឬក៏ខមមិនដើម្បីបញ្ជូនជាមតិយោបល់មកកាន់វីដេអូរបស់ខ្ញុំបាទបានផងដែរជួបលោកនានានិងប្រិយមិត្តជាបន្តនៅក្នុងវីដេអូក្រោយៗគណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាគោរពជូនពរលោកនានានិងប្រិយមិត្តសូមប្រកបទៅនឹងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង